សួស្តីបងប្អូនកសិករទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើការចែករំលែកបងប្អូនទាំងអស់គ្នាទាក់ទងទៅនឹងបញ្ហាសត្វល្អិតនៅលើដំណាំចន្ទទីបាទដែលថ្ងៃនេះដែរគឺជាថ្ងៃទី17ខែមករាឆ្នាំ2020ខ្ញុំបានចុះវិនិច្ឆ័យចំការកសិករមួយកន្លែងនៅខាង OP ឃុំដងក្តាស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមបាទខ្ញុំចូលពិនិត្យដោយចៃដន្យបាទខ្ញុំឃើញថាកំពុងតែមានបញ្ហាខ្លាំងមែនទែនហើយបញ្ហាដែលចម្បងគឺពពួកទ្រីបឬស្រមោលឥឡូវនេះយើងទៅមើលបញ្ហាផ្លែដែលបង្កឡើងពីពពួកទ្រីបបាទបងប្អូនដូចយើងដឹងស្រាប់ហើយវត្តមានរបស់ទ្រីបពេលណាដែលវាជញ្ជក់គឺវាធ្វើឲ្យខូចទ្រង់ទ្រីផ្លែទាំងសម្បកហ្នឹងគឺវាឡើងខ្មោបាទឡើងកងេងកងងបាទនេះយើងមកមើលអាកាសបន្តិចគឺខាប់ហើយច្រើនមែនតើគឺអត់សល់ចន្លោះទេគឺទ្រីបនៅពេញទាំងអស់តែម្ដងនេះគឺជាវិធីសាស្ត្រមួយផងដែរសម្រាប់ចែករំលែកទៅបងប្អូនកសិករផ្សេងៗទៀតឲ្យចេះមើលបាទពីបញ្ហាទ្រីបនេះបាទតើពេលណាដែលយើងប្រើប្រាស់ថ្នាំទៅវាអាចកម្ចាត់វាបានអត់ហើយតើមានទ្រីបឬក៏បញ្ហាស្មៅនេះនៅលើផ្លែដែរទេបាទនេះគឺគួរឲ្យខ្លាចបាទឡើងខាប់បាទពេញប៉មនៃផ្លែនឹងតែម្ដងបាទចំពោះបញ្ហាទ្រីបបើសិនជានៅក្នុងករណីច្រើនបែបនេះបាទចំពោះក្រុមហ៊ុន SPK មានផលិតផលដូចជាយើងអាចប្រើកៃតូអាបាទមួយដបលាយជាមួយអា200មួយដបស៊ីនគ្រីនមួយដបលាយជាមួយទឹក500លីត្របាទយើងបាញ់ឲ្យសពទៅលើផ្លែផ្កាដែលកំពុងតែមានស្មៅច្រើនបែបនេះបាទហើយបញ្ជាក់ផងដែរថាចំពោះថ្នាំក្លិនគឺយើងបានតែក្លិនទេប៉ុន្តែបើសិនជាយើងទៅទប់ទល់ជាមួយវាគឺអត់អាចទេបាទគឺមានវត្តមានច្រើនលើតាមបាទនេះផ្លែដែលវាខូចត្រង់ទ្រីទៅដោយសារពពួកទ្រីបឬក៏ស្មៅនេះបំផ្លាញបាទមើលវានៅលើនេះលង្ខាប់តែម្ដងបាទគួរខ្លាចមែនតើបាទចំពោះចំការដែលរងការបំផ្លាញដោយទ្រីបនេះច្រាក់ខ្លាំងបាទយើងមើលទៅគឺគ្មានកម្លាំងទេបាទឬខ្សោះខ្សោះបាទចំពោះវត្តមានទ្រីបដែលវាឡើងទៅស៊ីបំផ្លាញទៅលើប៉មនៃផ្លែហ្នឹងគឺកន្លែងដែលសាច់ហ្នឹងពេលណាដែលមានដំបៅឬក៏ស្នាមដាងដាងហ្នឹងពេលដែលវាចាប់ដើមទុំគឺប្រេះហ្មងអញ្ចឹងក្របនឹងសាច់ហ្នឹងវាទុំអត់ពេញលេញទេគឺដោយសារតែសាច់ហ្នឹងប្រេះហើយវាចាប់ដើមជ្រុះមុនពេលដែលវាទុំបាទអានេះផ្លែដែលបំផ្លាញដោយទ្រីបគឺឡើងសហើយដាងបាទដូចស៊ីម៉ង់យើងបិទស៊ីម៉ង់ពីលើចឹងបាទ
សូមអរគុណចំពោះបងប្អូនកសិករទាំងអស់គ្នាដែលតែងតែនិយមតាមដានផេកបញ្ហាសត្វល្អិតនិងជំងឺលើដំណាំចន្ទី.លាច់និងសេះសូមអរគុណ។